ពេលខ្លះយើងថាឡានចិន copy style តាមឡានអឺរ៉ុបតែអា Rolls-Royce ចេញក្រោយនេះបងប្អូនអ្នកគ្នាមើលដូចឡានចិនអត់នេះគឺជា Rolls-Royce Cullinan ស៊េរី2ជា SUV ទី2របស់ Rolls-Royce ឡាននេះមកជាមួយនឹងម៉ាស៊ីន 6.75 លីត្រ Twin Turbo V12 ម៉ាស៊ីនហ្នឹងវាស្ងាត់ហើយអត់សូវញ័រហ្មងទេណាអញ្ចឹងហើយបានសំជាមួយនឹងឡានលុយស៊េរីហ្នឹងនិយាយពីផ្នែកខាងក្រៅខុសពី Cullinan ជំនាន់ទី1តែចង្គៀងហ្នឹងឯណាបើ body line វិញដូចគ្នាយកហ្មងពេលស៊េរី2នេះចេញមកខ្ញុំឃើញដំបូងខ្ញុំស្មានតែឡានចិនតាអា daytime running line ណាពេលវាធ្លាក់មកអញ្ចឹងដូចឡានចិនហ្មងដូចអាឡានរបស់ Hongqi EHS9 ណានេះនិយាយទៅគ្រាន់តែវាប្រជ្រះគ្នាហ្នឹងតែទោះមិនក៏ដោយ Rolls-Royce នៅតែជា Rolls-Royce អញ្ចឹង interior វិញញាក់សាច់ហ្មងអង្គុយខាងក្នុងដូចអធិរាជលើដងផ្លូវអញ្ចឹងស្ងាត់ហើយផាសុកភាពទៀតលុយស៊េរីគ្មានឡានណាដូចទេ material មួយណាក៏ប្រើ material ល្អហើយថ្លៃអស់លេខដែរបើនិយាយពី plastic វិញសឹងតែគ្មានទេនៅខាងក្នុងឡានមួយហ្នឹងល្បីជាងគេគឺអា option star roof ហ្នឹងហើយណាគេក៏ព្យាយាម copy តាមដែរតែធ្វើមិនក៏អត់ភ្លឺដូចរបស់ Rolls-Royce ដែរ Cullinan ស៊េរី2នេះតម្លៃចាប់ផ្ដើមវា $450,000 ថ្លៃជាងអាស៊េរី150,000ណាទាំងដែលមើលទៅអត់មានខុសអីផងហ្នឹងតាមបណ្ឌិតខ្ញុំមើលទៅអត់មានអីថ្មីផងហ្នឹងតែចង្គៀងមុខមួយហ្នឹងបើនិយាយពី interior របស់ Rolls-Royce បើបងប្អូនលេងត្រូវគឺស្អាតហ្មងมันប្រកាសថាជំនាន់1ជំនាន់2ទេតែលេងត្រូវគឺស្អាតហើយវាមិនគួរណាខុសគ្នា50000អញ្ចឹងច្រើនណាតែបើអ្នកមានលុយទិញ Rolls-Royce ពិតប្រាកដគេមិនដែលខ្វល់ទេរឿងអាតម្លៃឡានហ្នឹងបងប្អូនគិតថាឡាននេះដូចឡានចិនមែនណាខមមិននៅផ្នែកខាងក្រោមបានស្រឡាញ់ឡានណាកុំភ្លេច follow ម្នាក់មួយ